សូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាខណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាស្ងាត់ស្ងាត់ដួងមនិចបើកសម្ពោធហាងថែរក្សាសម្រស់យ៉ាងធំដែលបោះទុនរាប់ម៉ឺនដុល្លារជាការពិតណាស់ដោយតែប្រិមិត្តបានជ្រាបរួចមកហើយពីកញ្ញាដួងមនិចបើនិយាយពីឈ្មោះរបស់កញ្ញាទស្សនិកជនភាគច្រើនប្រកាសជាបានស្គាល់រូបនាងហើយតាមរយៈការបញ្ចេញសមត្ថភាពសម្ដែងជាតួឯកនិងតួរងនៅក្នុងរឿងភាគល្បីៗជាច្រើនជាពិសេសនោះគឺរឿងភ្លើងស្នេហ៍ដែលកញ្ញាទទួលបាននូវការគាំទ្រមិនតិចនោះទេពីសំណាក់ទស្សនិកជនទស្សនវិជ្ជាប៉ិនប្រសពក្នុងការសម្ដែងបានគ្រប់ទម្រង់មិនថាតួកាច់តួ slot នោះទេគឺមនិចឲ្យសម្ដែងបានគ្រប់តួទាំងអស់តែម្ដងដោយឡែកងារមកកាន់ជីវិតសិល្បៈរបស់កញ្ញាគឺថាមកមានញឹកនឹងការងារខ្លាំងណាស់ដោយឡែកថ្មីថ្មីនេះដែរនៅថ្ងៃទី3ខែមករាឆ្នាំ2021កញ្ញាបានធ្វើឲ្យទស្សនិកជនភ្ញាក់ផ្អើលជាខ្លាំងដោយមនិចបានបើកសម្ពោធហាងថែរក្សាសម្រស់មួយក្នុងតម្លៃរាប់ម៉ឺនដុល្លារឯណោះបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញាដួងមនិចដែលកញ្ញាបានបើកសម្ពោធហាងថែរក្សាសម្រស់មួយយ៉ាងធំដែលបោះទុនតម្លៃរាប់ម៉ឺនដុល្លារបាទយើងឃើញថាកញ្ញាដួងមនិចមិនត្រឹមតែជោគជ័យនៅក្នុងវិស័យសិល្បៈទេប៉ុន្តែសពថ្ងៃនេះកញ្ញាដួងមនិចក៏ជោគជ័យនៅក្នុងវិស័យជំនួញផងដែរបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា